ចាអនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសិល្បករសិល្បការិនីល្បីល្បីចូលរួមអបអរសាទរថ្ងៃចូលរួមការរបស់នារីរតនាយ៉ាងអធិកធមក្នុងនោះមានដូចជាចាតើមានតារាណាខ្លះយើងទស្សនារូបភាពទាំងអស់គ្នា នៅថ្ងៃទី17ខែមករាឆ្នាំ2018នេះតារាចម្រៀងប្រុសនិងជាចេងលីភីខែមូដែនអាយដលរដូវកាលទី1លោកនីរតនាបានចូលរោងការហើយជាមួយនឹងកូនស្រីអ្នកជំនួញកញ្ញាហេងសវណ្ណភណាដោយមានការរៀបចំសែនបែបខ្សែស្រឡាយចិនក្រុងពេលីជាខាន់ស្លានិងសូត្រមុនជាដើម ជាស្ដែងណាស់ជាមួយនឹងថ្ងៃចូលរោងដ៏មានសេរីសុស្ដីគេសង្កេតឃើញមានមិត្តមិត្តរួមអាជីពរបស់លោកបានចូលរួមអបអរសាទរមានដូចជាអុកសុគន្ធកញ្ញាសុកស្រីនាងរូលីនកែវច័ន្ទនិមលខីសុខុនឈិនរតនៈជាដើមដោយថ្ងៃទី17នេះគឺជាថ្ងៃចូលរោងជ័យចំណែកឯថ្ងៃទី18វិញ គឺថាគឺជាថ្ងៃទទួលភ្ញៀវហើយជំនូនគឺមានការចូលរួមពីសំណាក់តារាៗគឺជាច្រើនមិនធម្មតានោះទេដោយនៅក្នុងទិដ្ឋភាពនៃពិធីមង្គលការរបស់លោកនីរតនាទទួលបានការកោតសរសើរពីសំណាក់មហាជនទូទៅយ៉ាងច្រើនមែនទែនពីព្រោះថាមង្គលការនេះគឺពិតជាអធិកអធមដោយមានការរៀបចំឌីកូ តាំងពីក្រៅរហូតដល់ក្នុងគឺថាសុទ្ធតែស្រស់ស្អាតនិងប្លែកភ្នែកតែម្ដងចាយើងឃើញថាសុទ្ធតែតារាល្បីៗចូលរួមនៅក្នុងពិធីរៀបមង្គលការរបស់លោកនីរតនាក្នុងនោះដែរគឺសុទ្ធតែកំពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនិងតារាចម្រៀងនៅក្រៅផលិតកម្មហងមាសផងដែរ ហើយអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំងនោះគឺថាក្នុងកម្មវិធីចងដៃឪពុកម្ដាយទាំងសងខាងរបស់កូនប្រុសកូនស្រីទាំងពីររូបគឺបានចងដៃនៅគ្រឿងមាសគ្រឿងពេជ្រតែម្ដងដល់កូនៗហើយពិធីរៀបអាពាហ៍ពិពាហ៍នេះទៀតសោតគឺថាបានរៀបចំយ៉ាងអធិកអធមបានអញ្ជើញភ្ញៀវកិត្តិយសពីគ្រប់មជ្ឈដ្ឋានដែលមានចំនួនតុករហូតដល់ជាង100តុឯណោះដែលភាគច្រើនគឺជាភ្ញៀវខាងកូនក្រមុំតែម្ដងពីព្រោះថាឪពុករបស់កូនក
ายเมนเตนขนมปิทีริบอาเปปิเปียมุยนีแจ่แต่ต้องนังปรมินิได้ก็ส่งมาจับแต่ตรงนี้เอาคนบางคนต้องเอาคณีคอมเพลชั่นสับสครับนังรูปกันดังนับใบตัวบานปรมินทำไมไม่เจ็บมันต่อตีส่งเอาคนส่งกระดูกเลีย